សួស្តីទស្សនិកជនជាទីគោរពនេតិស្លាញ់កូនសូមស្វាគមន៍នៅថ្ងៃនេះនាងខ្ញុំសម្បូររតអូនីកាសូមលើកយកប្រធានបទដែលស្ទើរអំពីការត្រៀមខ្លួនចូលរៀនរបស់កុមារនៅថ្នាក់ដំបូងនៃសាលាបឋមសិក្សាជាទូទៅនៅពេលដែលកុមារមានអាយុ6ឆ្នាំឬក៏70ខែមាតាបិតាត្រូវតែនាំកូនទៅចុះឈ្មោះចូលរៀននៅសាលាបឋមសិក្សាហើយដើម្បីឲ្យកូនតូចៗរបស់លោកអ្នកស៊ាំនិងមិនខ្លាចសាលាមាតាបិតាគួរតែនាំកូនតូចៗដែលមានអាយុ3ឆ្នាំចាប់ផ្ដើមចូលរៀនមត្តេយ្យសាលាចាសជាបន្តទៅទៀតនេះនាងខ្ញុំសូមអញ្ជើញលោកអ្នកតាមដានទស្សនាវីដេអូឃ្លីបរបស់នាទីយើងដែលស្ដីអំពីបទពិសោធន៍របស់មាតាបិតានៅក្នុងការត្រៀមខ្លួនឲ្យកូនតូចៗរបស់ពួកគេបានចូលរៀននៅសាលាបឋមសិក្សាសូមអញ្ជើញទស្សនាបវេសនកាលជាថ្ងៃសំខាន់បំផុតរបស់កុមារជាពិសេសចំពោះកុមារដែលមានអាយុ6ឆ្នាំព្រោះថានេះជាជីវិតសិក្សាដំបូងនៅក្នុងសាលាបឋមសិក្សាជាទូទៅមាតាបិតាតែងយកចិត្តទុកដាក់ជាពិសេសចំពោះការចូលរៀនដំបូងរបស់កូនជាទីស្រឡាញ់ដូច្នេះការត្រៀមចូលរៀនថ្នាក់បឋមជាភារកិច្ចរបស់មាតាបិតាដែលតម្រូវឲ្យពួកគាត់ត្រូវតែយកសម្បត្តិកំដៅទៅចុះឈ្មោះចូលរៀននៅសាលាបឋមសិក្សាដែលគាត់យល់ថាប្រសើរសម្រាប់កូនរបស់គាត់ជារឿយៗយើងសង្កេតឃើញថាប្រជាពលរដ្ឋនៅជនបទមួយចំនួនមានការធ្វេសប្រហែសចំពោះរឿងសម្បត្តិកំណើតរបស់កូនដូច្នេះទើបក្រសួងអប់រំយុវជននិងកីឡាដែលមាននាយកសាលានិងគណៈកម្មការសាលារៀនតែងសហការជាមួយអាជ្ញាធរមូលដ្ឋានធ្វើការអំពាវនាវនិងផ្សព្វផ្សាយឲ្យពលរដ្ឋទៅចុះឈ្មោះឲ្យកូនគ្រប់អាយុ6ឆ្នាំបានចូលរៀននៅសាលាបឋមសិក្សាក្មេងដែលមានអាយុ6ឆ្នាំឬក៏70ខែឡើងទៅហ្នឹងគឺសាលាធ្វើការយុទ្ធនាការប្រមូលកុមារចូលរៀនដោយសហការជាមួយគណៈកម្មការត្រួតត្រងសាលារៀនហើយនឹងមានអង្គការហើយនឹងគណៈកម្មការនឹងដើរផ្សព្វផ្សាយទៅមានជាពលរដ្ឋដើរជាមួយគឺធ្វើយុទ្ធនាការប្រមូលកុមារចូលរៀននៅក្នុងឆ្នាំនេះធ្វើបាន2ដងដើរទាំងហែជាក្បួនដែលមានបដាមានពាក្យស្លោកហើយមានចាក់ជាសំឡេងអាត់មីក្រូដើម្បីផ្សព្វផ្សាយទៅដល់ប្រជាពលរដ្ឋតាមភូមិដើម្បីឲ្យជាពលរដ្ឋនឹងប្រមូលកូនមកចូលរៀនបាទហើយការចូលរៀននោះគឺដែលពំនាំមកជាមួយនោះគឺមានបទកំណើតហើយនឹងសភៅគូសាបើសិនជាបងប្អូនអត់មានបទកំណើតឬសភៅគូសាអញ្ចឹងខាងឃុំជាគណៈកម្មការដែរអញ្ចឹងគាត់ឲ្យទៅធ្វើបាទអញ្ចឹងបទកំណើតនេះអត់ត្រូវតែមានទាំងអស់នៅក្នុងឃុំហ្នឹងព្រោះឯទៅកើតភ្លាមគឺមានក្រុមពិគ្រោះឃុំហ្នឹងចុះទៅធ្វើឲ្យផ្ទាល់តែម្ដងបទកំណើតឲ្យក្មេងបើក្មេងណាអត់នេះហ្នឹងគ្រាន់តែរយៈពេល1ខែ2ខែដល់កើតហើយហ្នឹងគឺមានខាងឃុំគេចុះជំរុញតែម្ដងធ្វើអត្រាកោលឋានហ្នឹងមានមន្ត្រីខាងក្រុមប្រសាឃុំចុះទៅជំរុញឲ្យធ្វើទាំងអស់ដើម្បីឲ្យមានបទដំណើរគ្រប់គ្នាចាស់តែឲ្យវារៀនទៅចេះបើណែនាំវាខំប្រឹងរៀនប្រឹងសូត្រហើយខ្លាចតែវាមិនចាស់ឲ្យទៅមិនមកឲ្យតែវាចាស់ឈ្មោះខ្លួនវាក៏ក្រាន់បើដែរខ្ញុំហើយក្នុងចិត្តយើងកាត់ប៉ុណ្ណឹងដែរលោកគ្រូរៀននៅក្នុងឆ្លាមតៃអត់មានឈីចាស់ប្រមាណឯអ្នកគ្រូហើយកណ្ដាលវាចាស់ហើយហើយគេនាំបាត់ចម្រៀងអត់ឯអវីហ្នឹងណាហើយគូរូបការូបអីហើយផ្លែឈើផ្លែវាចាស់ប៉ុណ្ណឹងឯអ្នកគ្រូប៉ាឈួដាចាប៉ាធ្វើការអីគេកូនធ្វើការរៀនគ្រូបង្រៀនហ៎ចាហើយម៉ាក់ឈ្មោះអីឈ្មោះហាផានម៉ាក់អីគេម៉ាក់បូផានម៉ាក់បូផានចាឈ្មោះអាតាម៉ាក់មតីសាលាមិនមែនគ្រាន់តែជាកន្លែងដែលកុមារទទួលបាននូវការវឹកហាត់ប្រាជ្ញាស្មារតីប៉ុណ្ណោះទេមតីសាលាបានជួយធ្វើឲ្យកុមារតូចត្រៀមខ្លួនបានល្អសម្រាប់ការចូលរៀននៅបឋមសិក្សាចាប់ពីអាយុ3ឆ្នាំដែលកុមារចូលរៀននៅសាលាមតីពួកគេចាប់ផ្ដើមទម្លាប់នឹងការរៀនសូត្រការចូលរួមការសែបគប់មិត្តភ័ក្ដិការគោរពសីលធម៌និងវិន័យជាដើមកុមារដែលបានឆ្លងកាត់មតីសាលាតែងមានទំនុកចិត្តចំពោះខ្លួនឯងមានសេចក្តីក្លាហានក្នុងការឆ្លើយឆ្លងជាមួយមនុស្សធំជាពិសេសជាមួយលោកគ្រូអ្នកគ្រូ
ហេតុដូច្នេះហើយកុមារមតីតែងមានភាពងាយស្រួលក្នុងការទម្លាប់ខ្លួនចំពោះការចូលរៀនថ្នាក់ដំបូងនៅសាលាបឋមសិក្សាហើយមានអត្រាបោះបង់ការសិក្សាទាបបំផុតបើតាមខ្ញុំសង្កេតមកឃើញថាក្មេងបានចូលថ្នាក់មតីហើយឡើងថ្នាក់ទី1អញ្ចឹងវាសកម្មភាពលឿនជាងក្មេងដែលបានចូលរៀនថ្នាក់មតីព្រោះអីក្មេងអត់ទាន់បានចូលថ្នាក់មតីវានៅអៀនខ្មាស់ហើយពេលលោកគ្រូហៅសួរវាអត់លើបើសិនជាក្មេងចូលថ្នាក់មតីលោកគ្រូហៅបើសិនវាដឹងវាលើកដៃមកចាអញ្ចឹងបើក្មេងអត់ទាន់ឆ្លងកាត់ថ្នាក់មតីទេវានៅអៀនហើយក្រាបលើតុហ្នឹងតាមបទពិសោធន៍ជាក់ស្ដែងកុមារដែលមានដាបេដាបានយកចិត្តទុកដាក់បញ្ជូនឲ្យចូលរៀននៅសាលាមត្តេយ្យតែមានភាពងាយស្រួលក្នុងការចូលរៀនថ្នាក់ដំបូងនៃសាលាបឋមសិក្សាតែផ្ទុយទៅវិញកុមារដែលមិនបានឆ្លងកាត់មត្តេយ្យសិក្សាអាចមានបញ្ហាលំបាកខ្លះខ្លះដូច្នេះដើម្បីជួយដល់កុមារដែលមិនបានឆ្លងការរៀនសូត្រនៅសាលាមត្តេយ្យលោកគ្រូអ្នកគ្រូត្រូវចេះសម្របសម្រួលនិងយកចិត្តទុកដាក់អំពីបញ្ហានេះបើសោះខ្លះធំធំដូចថាអត់បានឆ្លងកាត់មតីសួររៀងអៀនរៀងអៀនហ្នឹងដូចថាវាអត់ធ្លាប់បាត់ពិសោធន៍ជាមួយសិស្សដតៃទៀតហ្នឹងវាអត់ក្លាហានពេលដែលយើងរៀនយើងអានអីហ្នឹងយើងហៅឲ្យវាដូចថាសារឡើងអានសារដូចថាសិស្សដែលក្លាហានហ្នឹងយើងទុកឲ្យអាននៅពីក្រោយសិនសិស្សដែលអត់តាន់ដូចថារៀងអមអៀនហ្នឹងយើងឲ្យឡើងអានមុនគេយើងលើកទឹកចិត្តឲ្យពេលដែលវាអានត្រូវឲ្យសិស្សផ្សេងទៀតផ្ទះដៃមានផ្ទះដៃអស្ចារផ្ទះដៃធម្មតាហ្នឹងបរៀនសិស្សហ្នឹងឲ្យមានទំនាក់ទំនងជាមួយសិស្សដតៃទៀតកុំឲ្យសិស្សហ្នឹងឯកោឬក៏ខ្មាស់អៀនមិត្តភក្តិដតៃទៀតដើម្បីឲ្យវាមានភាពក្លាហាននៅក្នុងចិត្តទៅវាអញ្ចឹងឲ្យយើងត្រូវតែពីថាជាពិសេសគឺការអង្គុយហ្នឹងគឺយើងដាក់ឆ្លាស់គ្នាសិស្សប្រុសសិស្សស្រីគាត់ដើម្បីឲ្យវាស្គាល់មិត្តភក្តិហើយនឹងសិស្សបងប្អូនខ្មែរខ្លះបងប្អូនជនជាតិខ្លះដើម្បីឲ្យវាកុំឲ្យរើសអើងយើទោះបីមានការយល់ដឹងពីផលលំបាកចំពោះកុមារដែលមិនបានឆ្លងកាត់សាលាមត្តេយ្យក៏ដោយក៏នៅមានមេដាបេដាខ្លះមិនបានឲ្យកូនចូលរៀនសាលាមត្តេយ្យនោះទេដោយសំអាងលើលេសផ្សេងផ្សេងដូច្នេះអាញាធិបតីមូលដ្ឋានគួរជំរុញបន្ថែមលើការងារពន្យល់ណែនាំប្រជាពលរដ្ឋឲ្យយល់ច្បាស់ពីអត្ថប្រយោជន៍នៃសាលាមត្តេយ្យចំពោះអនាគតនៃការសិក្សាកូនកូនរបស់ពួកគាត់ជូនវិមន្តយំរហូតខ្មាស់គេដល់ជូនឆ្នាំហ្នឹងវាចង់ទៅខ្លួនឯងរហូតគាត់មានមិត្តភក្តិអីស្គាល់គ្នាលែងខ្មាស់អៀនឯគាត់ចេះអត់ខ្លាចលោកគ្រូទៀតវាអត់បានចូលរៀនថ្នាក់មត្តេយ្យដល់ពេលវាចូលថ្នាក់ទី1ដូចវាអត់យល់អីសោះហើយយើងណែនាំវាបានវាស្ដាប់ហើយបើសិនជាយើងបដ້ອຍវាអញ្ចឹងអត់កើតទេវាអត់យកចិត្តទុកដាក់ពួកអីវាអត់ធ្លាប់ឆ្លងកាត់ទៅអញ្ចឹងទៅសិស្សដែលធ្លាប់ឆ្លងកាត់ហ្នឹងវាស្រួលយើងនិយាយអីវាឆាប់យល់ហើយឆាប់ចេះសរសេរក៏អាចសរសេរមួយមួយហើយអានក៏អាចអានមួយមួយដែរទៅពេលសិស្សអត់ដែលចូលសោះអញ្ចឹងវាត្រូវពិបាកអញ្ចឹងយើងត្រូវនៅចិត្តវារហូតអោយជូនកូនចូលរៀនមតៃអត់ទេប្រាប់ហើយប្រាប់ទៀតហើយគាត់អត់យកចិត្តទុកដាក់អត់ឆ្លើយចាប់រំជូនពិសេសប្រឹកប្រឹករវល់ដល់ដំបាយដំទឹកថាអត់ជូនកូនទៅជូនរៀនអត់មានមនុស្សដំបាយជាប់រវល់ទៀតហើយមួយថ្ងៃថាមួយថ្ងៃមកប្រឹកថាមួយប្រឹករហូតដល់បច្ចុប្បន្នលើទីគ្រប់ការចូលរៀននៅមតិសាលាគឺជាការសំខាន់ដែលអាចជួយឲ្យកុមារតូចតូចមានសេចក្តីក្លាហាននិងមានទម្លាប់ល្អនៅក្នុងការចូលរៀននៅសាលាបឋមសិក្សាជាបន្តទៀតនេះនាងខ្ញុំសូមអញ្ជើញលោកអ្នកតាមដានទស្សនាស្វែងយល់អំពីម៉ែម៉ែនៅតាមភូមិថាតើពួកគាត់មានការយល់ដឹងកម្រិតណានៅក្នុងការត្រៀមខ្លួនឲ្យកូនតូចតូចរបស់ពួកគាត់បានចូលរៀននៅសាលាបឋមសិក្សាសូមអញ្ជើញទស្សនាជាសួរម៉ែម៉ែពុកពុកហើយឥឡូវយើងសុខសប្បាយអត់ម៉ែម៉ែពុកពុកសុខសប្បាយចុះស្រូវក៏យើងមានបានបូតហើយនៅឥឡូវយើងចូលមេរៀនថ្មីចង់ដឹងអត់មេនេះមេរៀនថ្មីនឹងម៉ែម៉ែ
ចាហើយយើងចង់ដឹងពីការត្រៀមឲ្យកូនចូលរៀនហើយកូនប្រហែលឆ្នាំបានចូលរៀនម៉ែ6ឆ្នាំ6ឆ្នាំឡើង6ឆ្នាំនឹងយើងរៀននៅណានៅសាលានៅសាលាមតីនៅសាលាបឋមបឋមតែសាលាបឋមសិក្សាណានៅមតី3ឆ្នាំទៅ4ឆ្នាំ5ឆ្នាំទេតែដល់6ឆ្នាំយើងចូលបឋមហើយចុះយើងមានកូន6ឆ្នាំចូលរៀនអត់អាយុ6ឆ្នាំខ្ញុំនាំវាទៅសាលាជួឈ្មោះហើយឲ្យវាទៅរៀនម៉ែដឹងអត់ពេលហើយឲ្យកូនទៅរៀននឹងមានត្រៀមអ្វីខ្លះកូនចូលសាលាបឋមយើងត្រូវត្រៀមដូចជាទាំងខោឲ្យវាខោឯកសណ្ឋានយើងធ្លាប់ទៅរៀនខោអាវហើយនឹងលាងជើងដៃឲ្យវាទាំងក្តាប់ឲ្យវាសិផើបិចខ្មៅដៃរៀបចំឲ្យវាហើយយើងទៅជូនវាទៅសាលារៀនឲ្យលោកគ្រូនាយកចុះឈ្មោះហើយកាន់ហើយបញ្ជាកំណើតវាយើងទៅជូនឲ្យលោកនាយកចុះឈ្មោះបងអាឡេទណាតឯប្រណាតឯរីហាយផារផាតហេបើកូនគាត់កលមុនខ្លាចសាលារៀនអត់ចង់ទៅរៀនតែបងបងជំរុញឲ្យទៅបើថាអត់ខ្លាចទេនៅនោះមានហើយមិត្តភក្តិទៅមួយថ្ងៃពីរថ្ងៃទៅលែងខ្មាស់ហើយឥឡូវតែគាត់ចូលរៀនហើយឥឡូវកូនកັບអត់ឯអាយុ5ឆ្នាំកូន1 3ឆ្នាំកូនមួយទៀត5ឆ្នាំឲ្យរៀននៅមតីឆ្នាំមុនក៏រៀននៅមតីឆ្នាំហ្នឹងក៏រៀននៅមតីដែរដោយកូនខ្ញុំមួយហ្នឹងវា6 7ឆ្នាំហើយហើយដល់អញ្ចឹងទៅហើយកាន់ចភៅកំណើតតែទិញក្តាប់ទិញអីហ្នឹងហើយទៅចុះឈ្មោះនៅឆ្លាតនៅទីយុហ្នឹងដល់អញ្ចឹងទៅត្រៀមក្តាប់ត្រៀមអីជូនឲ្យវាទៅរៀនតែអញ្ចឹងទៅឥឡូវហ្នឹងវាតើអូនអត់ចង់រៀនតែអញ្ចឹងទៅចេះតែទឿនតែអញ្ចឹងទៅវាណាស់ដឹងអត់មិនទេគេថាច្រើនណាស់អ្នកក្មេងនៅគ្នាវាហ្នឹងដល់អញ្ចឹងទៅឆ្លោះគ្នាមិនអោយហើយកន្លែងក៏អីអង្គុយតែអញ្ចឹងទៅវាឆ្លោះគ្នាវាហ្នឹងអញ្ចឹងម៉ែយើងទាំងអស់គ្នាយើងនៅផ្ទះយើងបង្រៀនកូនឲ្យចេះកុំខ្លាចគេហើយចិត្តកុំឲ្យតានតឹងអីហ្នឹងហើយឲ្យវាចេះលេងជាមួយគេហើយមិត្តភក្តិឲ្យចេះនេះដែរនិយាយទៅវិញទៅមកកុំឲ្យឆ្លោះគ្នាអីហើយអញ្ចឹងទៅបើយើងជូនកូនទៅសាលាបឋមទៅបើយើងអត់បានបរៀនឲ្យគេនៅសាលាមតីទៅវាអត់ចេះទេវាខ្លាចយើងឲ្យគាត់ត្រៀមដូចជាសម្លៀកបំពាក់ចេះពាក់ខ្លួនឯងហើយកតាបសិវភើសម្ភារៈដែលឯកសារនឹងសម្រាប់ទៅរៀននឹងឲ្យគាត់ចេះដាក់ទុកខ្លួនឯងកុំឲ្យយើងដាស់តឿនអញ្ចឹងយល់អត់ម៉ែពុកពុកអញ្ចឹងបានហើយម៉ែពុកពុកណាចាឥឡូវក្រោយចាំអត់យើងទៀះដៃទៅចប់ហើយរូបសាលាមតីគឺជាថ្នាលដ៏ប្រសើរសម្រាប់ការសិក្សារបស់កុមារដូច្នេះសូមលោកអ្នកនាំកូនតូចៗទៅចូលរៀននៅមតីសាលាជាមុនជាជាងរងចាំដល់អាយុ6ឆ្នាំទើបឲ្យចូលរៀននៅសាលាបឋមសិក្សាតែម្ដងទៅពេលនេះនាទីសាលាកូនរបស់យើងបានឈានមកដល់ទីបញ្ចប់សូមអរគុណចំពោះការតាមដានទស្សនារបស់លោកអ្នកខ្ញុំសូមជម្រាបលា